ជម្រាបសួរពុកម៉ែបងប្អូនថ្ងៃនេះមកធ្វើបាយក្រួយអាំងញ៉ាំជាមួយធារីណាធ្លាប់តាបាយសាច់ជ្រូកអាំងបាយសាច់មានឥឡូវបដូរផ្លៃម្ដងគឺបាយក្រួយអាំងណាពុកម៉ែបងប្អូនតោះយើងមកមើលគ្រឿងផ្សំយើងទាំងអស់គ្នាយើងមានក្រួយចំនួន1គីឡូក្រួយទៀងទៀងមកពីផ្សារមកអបអញ្ចឹងគឺ1គីឡូ1គីឡូជាងទៀងទួយឯណាពុកម៉ែបងប្អូនយើងយកមកកាប់វាជាពីរអញ្ចឹងមក អ दु ឺយើងកុំឲ្យកាប់ដាច់ណាពុកម៉ែបងប្អូនធ្វើដូចតែក្នុងវីដេអូដែលខ្ញុំបង្ហាញនេះមកយើងកាប់វាហើយយើងយកទៅដាក់យើងមានខ្ទឹមសចំនួនកន្លះមើមអឺបងប្អូនចិញ្ច្រាមវាមកទៅតាមចំណងចំណូលចិត្តបងប្អូនចង់ច្រាំធុំច្រាំទូអញ្ចឹងណាហើយយើងមានអឺស្ក orping អឺបន្តិចតែបន្តិចទេណាពុកម៉ែបងប្អូន ព <coughs> ីព្រោះតើដាក់ច្រើនទៅក្លាយម្លោះហើយយើងដាក់តែបន្តិចមកយកពួននៅពេលដែលយើងអង្ឲខឹងក៏ហ ோம் ស្អាតហើយយើងមានទឹកព្រេងខ្ចងចំនួនមួយស្លាបព្រាហើយនឹងមសៅសុបមានចំនួន2ស្លាបព្រា2ស្លាបព្រាពុកម៉ែបងប្អូនបើថ្លឹងជាក្រាមវិញប្រហែលជា35ក្រាមពួកឯងស្លាបព្រាបាយណា ឥឡូវយើងចាប់បដ ाम លៀងក្រួយវិញម្ដងមើលរោមណាដែលហាបោចបានបងពុកម៉ែបងប្អូនបោចឲ្យអស់មកហើយនៅខាងក្នុងខ្លួននឹងគឺនៅក្នុងពោះនឹងគឺមាននៃសលពវៀននៃសលឯងចឹងណាជួនកាលនៃសលអ៊ីចឹងទៅហើយជៀសពិសេសសួតនឹងតែម្ដងខ្វេះចេញមកអស់មកពុកម៉ែបងប្អូនយើងធ្វើការយើងសម្អាតឲ្យស្អាតហើយយើងដាក់ឲ្យស្របទឹកមកណាពុកម៉ែបងប្អូន បន្ទាប់ពីយើងលាងហើយដាក់សម្រស់ទឹកស្អាតបាត់អស់ហើយគឺយើងយកមកប្រឡាក់អឺដែលគ្រឿងផ្សំយើងមានដូចជាញុំរៀបរាប់អំបញ្ញមិញហ្នឹងពុកម៉ែបងប្អូនយកគ្រឿងយើងមកមកដាក់នៅក្នុងកធွန်ហើយយើងយកគ្រឿងផ្សំយើងមកមកដាក់ចូលប្រឡាក់ អោម្ដងមួយម្ដងមួយណាពុកម៉ែបងប្អូនបោះទៅប្រឡាក់ម្ដងមួយម្ដងមួយឲ្យវាចូលជាតិបានល្អអញ្ចឹងទៅយើងចាប់បដាមយកមកអាំងនៅក្នុង air fry បើពុកម៉ែបងប្អូនមានឆ្នាំងអាំងក៏អាំងឆ្នាំងអាំងមាន air fry ក៏អាំង air fry ញុំនិយាយទៅប្រើទាំងពីរពេលណាចង់ប្រើឆ្នាំងអាំងក៏ប្រើឆ្នាំងអាំងទៅពេលណាចង់ប្រើ air fry ក៏ប្រើ air fry អញ្ចឹងណាពុកម៉ែបងប្អូន ហើយสําหรับគ្រួចនេះវិញបើពុកម៉ែបងប្អូនចូលចិត្តញ៉ាំហិលគឺពុកម៉ែបងប្អូនដាក់ម្ទេសចូលបាឡាក៏កាន់តែឆ្ងាញ់ដែរដែរសាអគូនស្រីញុំក៏អត់ចូលចិត្តញ៉ាំហិលទេមកហើយខ្ញុំឲ្យបានដាក់ម្ទេសទេឆ្កាយអកហឹមមកដែរពុកម៉ែបងប្អូនឆ្ងាញ់ទេឆ្ងាញ់ Hello ដល់ម៉ោងបាយហើយធម្មតាថើថតជូនពុកមែបងប្អូនមើលគឺរៀបចំថតឲ្យស្អាតអញ្ចឹងទេប៉ុន្តែដល់ពេលម៉ោងបាយវិញគឺញ៉ាំធម្មតាដូចតែគ្រួសារយើងគ្រួសារគេអញ្ចឹងឯងណាពុកមែបងប្អូន